ដីទំនេរចោលហើយគោលគុណភាពវាអាចសិតត្រីរើវាអាចអីអញ្ចឹងប្រើអាគុំមកប្រប់នេះទៅដូចតែសេឈ្មោះនៅលើកៅអីតែសេណាស់នេះឈ្មោះនេះជាបឋមនេះខ្ញុំសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរការផ្ដល់វត្តមានចូលរួមពីសំណាក់ឯកឧត្តមបណ្ឌិតសុភាចារហងជុនរ៉ុនរដ្ឋមន្ត្រីនៃក្រសួងអប់រំយុវជននិងកីឡាជាតិI'm gonna go to the hospital.